ាហើយក៏សូមគ្រប់អញ្ជើញលោកអ្នកដែលមានភារកិច្ចទេណាបាទលោកតាដែលមានភារកិច្ចតែត្រូវទទួលភារកិច្ចណែម្ចាស់តាមប៉ុនលោកអញ្ជើញឲ្យមកធ្វើសម្ភារកថាទៅទេណាបាទអញ្ចឹងសូមអញ្ជើញលោកតាមកត្រៀមទេណាអញ្ជើញមកទៀតពីក៏ក្បែរនឹងឲ្យមកទេណាបាទកុំទៅណាឆ្ងាយទៀតតាហើយបកគលនីតិនេះជូនឧបាសិកាទៅម្ដងទេណាបាទតែឧបាសិកាទៅមិនដូចឧបាសិកាយាយតានោះក្រុមនោះទេទៀតណាបាទគ្នាតែទឹកឧបាសិកាពាក្យថាឧបាសិកានេះវិញណាក៏បានដែរទេណាដូចជានៅក្នុងពុទ្ធប្រវត្តិដូចជាលោកយាយវិសាខាអីអីគេគាត់ជាឧបាសិកាតាំងពីអាយុ7ឆ្នាំម្លេះទៅណាបាទសូមអនុមោទនាឧបាសិកានៅខាងក្រោមអត់លើឧបាសិកាទៅឧបាសិកាទៅមិនបើពុកទេក្រែមកតែលោកខ្ញុំហើយគេខ្ញុំថាចុះហេតុអីបានឧបាសិកាឲ្យទៅលៀបក្រែមលៀបប្រសើរដូចយាយយាយភាសាមរូភាសាអីទៅចាចាំពិតទៅរសាលនៅសល់5តខោអីអាក្រែមមកតៅនឹងចាម៉ែម៉ែចាបងអបានប្រញ្ញាថាមិនឲ្យធ្វើខ្លួនឯណារសាលសល់5នោះចាប្រសាសាល5នោះទី1មានអីខ្លះទី1នោះមានបាណាចាការរៀងចាក់ការសម្លាប់សត្វទី2នោះគឺអត្តនេតិការលួចក្របរបស់អ្នកតន្ត្រីចាទី3នោះគឺកាមេការប្រព្រឹត្តខុសនៅក្នុងកាមទី4ចាមុសាការនិយាយកុហកទី5នោះគឺការសូរាការសេពនឹងគ្រឿងស្រវឹងអញ្ចឹងក្នុងស្ថានបុកសាល5គឺអត់មានខំមួយណាទេនឹងលៀបលៀបក្រែមលៀបប្រសើរស្អាតតែពូម៉ែម៉ែគាត់មានវ័យច្រើនទៅហើយប្រយ័ត្នតែលៀបតែក្រែមនឹងលេងហិញមកចាប់មាត់ដើរមាត់មុខដៃមុខចាដូច្នេះព្រះអង្គមកតាមមុខរបស់សម្ដេចព្រះផលទេសនាដែលមានការសំណពរពីម្ចាស់ដើមទៀតទៀតអំបោះចាឲ្យស្មូតកំដរជូនយាយយាយតាតាជាទីសំដាប់ព្រោះនៅក្នុងរោងបំចាយើងអត់មានសូត្រអ្វីក្រៅអំពីការសូត្រព្រះធម៌ទេបើការទៅយើងជ្រាបបន្តអញ្ចឹងសូមឲ្យយើងការពុទ្ធបរិស័ទតាំងចិត្តរីករាយជាខ្លាំងក្នុងការស្ដាប់នៅព្រះធម៌បទមួយបទសិនទេណាអនុមោទនាលោកអើសូមថ្វាយSo, yeah.
វ័យខ្លាំងដល់ត្រូវកាត់ពីតិចត្រូវក្តាច់ពីតI'm sorry.
ពៀនកណ្ដាខាន់តៃជាសំស្រណប់ប្រសាបងសំចាត់មានខន្តីទៅទៅផ្ទះអស់ហើយមែនទេម៉ែម៉ែបីភ្លៀងចេះផងនេះខែយើងនៅស្រុកស្រែមានគោមានកបីអីចឹងទៅបណ្ណាគេផាត់ទៅបាយតែអត់ចាញ់ហ្នឹងអាយក៏ឡាក៏ដើរមិនចង់ស្រកស្រកមើលដៃថាគាត់តាញ់ខំខ្លួនរំតាល្អរៀងគួរឆ្លាញ់តែចាញ់ល្អចិត្តកំណត់ជីมันอยู่ปันนานรูปเรียนอาจัดล้อจีนที่มันจังเต
ចិត្តប៉ុណ្ណាកើតចាស់ឈឺស្លាប់ព្រោះក្តីស្នេហ៍មកចិត្តអនុមោទនីអត្តភាពជាមនុស្សពេញហើយក្រកើតដោយផលល្អដែលយើងបានកសាងសន្សំយ៉ាងចំណាននាំយើងឲ្យបានភាពជាមនុស្សក្រពីគឺជីវិតការរស់នៅរស់ហើយត្រង់ផ្លូវនៃសប្បុរសសន្សំសច្ចរិតអត្តមានចោះនោះពិតជារស់ហើយល្អផងដល់ក្រទី3ក្របានស្ដាប់ព្រះធម៌ជាច្បាប់អត់សៃមកព្រះធម៌យូរយូរទៅជួបម្ដងក្រក្រែងកន្លងប្រកបពិតដល់ក្រទី4គឺកម្រក្រក្រែងណាស់គឺក្របានត្រាស់ជាព្រះពុទ្ធប្រសើរលើលោកចូលវិសពឆ្លងផុតក្នុងវត្តគឺអវិជ្ជាយោនរោរីជនទាំងឡាយបានកើតមកហើយគ្រប់អង្គាជាលៀបឧត្តមធម្មហេមីចូលយើងរាល់គ្នាសាងដើមទុនអនុមោទនីអនុមោទនីកុសលផលបានសូមឲ្យបានជាបច្ច័យរួចចាក់ផុតទុកទាំងពួងគ្រប់គ្រប់គ្នាសុខសាន្តទូការជ្រះថ្លាអនុមោទនីបងលោកអើយអ្នកស្មូតនឹងទៅមហូបបាយឲ្យបាញ់ចង់ចេញបាយមកវិញដែរបែបណាទៅម៉ែម៉ែមានអីធម្មតាអ្នកប្រើប្រាស់ទំលេងម៉ែម៉ែកណាតាហូបឆ្អែតស្មូតអត់កើតទេហត់ចាហត់ទូអីហែវល្មមដល់ទៅពេលឆ្អែតស្មូតអត់កើតទេហត់ពីពីអ្នកបីអ្នកពេញចាំអូទីវីអត់ចាំបានទៅខាងភ្លេងទៅភាសាបាយនៅបាយនៅបងត្រូវណាមួយតាំងទៅម្ចាស់ប៉ុនមានឯពេរតអញ្ចឹងគួរចាំសភាពគ្រប់តាមចាក់គុំឲ្យអេបាយទៅខ້ອຍលោកគ្រូអាចារ្យឡើងស្អាតភ្លឹងដោអាទៅយាយឯងមកអង្គុយបត់ស្ពតម្ដងទៀតគេថតមកចងាងពុទ្ធឯងនេះនេះលើអត់អីអត់ឡាយឃើញខ្ញុំនេះយ៉ាងនោះគេថតពីនោះមកដល់ទៅពុទ្ធឯងស្មូនមួយបន់ឲ្យបងថ្លៃមកអត់
ចាអត់មានឈើអីមកកាមេរ៉ាជិះវិញពួកឯងចេះថតដល់ឆ្នាំនេះវាអត់បញ្ញាទេមកព្រួយតែយ៉ាងជាងអីទៅអាបនអyou
អនុមោទនាគេលោកដងណាលោកចាំនៅម៉ួយអូទូសាប់កំពុងអឡាយទេចង់ទេសួរលោកមិនដល់ណាហើយអូចាំមកពីនេះលោកមិនមកដល់ណាហើយមកលោកមិនមកដល់